tiết xong rồi cái tập cầm sàn nên tức là đôi ta tự trả cái ចាំសុពតបាត់អាប៉ទេប៉ុន្តែគឺថាមកអស់ដៃហ្មងនៅលើឆាកសុពតចាំបាត់ដូចជាទ្វីសម៉ានីសនចាចាចាថាប់ដាសិល្បៈគឺតតែចែកឲ្យសពមិនបានថាអ្នកសិល្បៈមែនទេណាចាហើយសម្រាប់កញ្ញាមានបានចាប់ចំណាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងតាមការតាំងពីពណ៌របស់យើងនេះមានមើលផលិតផលនៃជីវិតផ្សេងនៅក្នុងថ្ងៃនេះគឺវាសូត្របងប្អូននាងខ្ញុំគឺថាអឹកកថាមកគាត់ថាឲ្យតែមានផលិតផលដែលថាមានការតាំងពីពណ៌ចាំឡងឡងបញ្ញាប
ចានេះខ្ញុំបានតែត្រឹមខជួយផ្ញើផ្ញើផងចាខ្លាចចុះអត់បានចូលទៅប៉ុន្តែមិនហ្នឹងគម្រោងការនាងខ្ញុំជាមួយក្រុមគ្រួសារទាំងអស់ហើយនាងមិត្តភ័ក្តិថាចាំទៅទិញនៅបាត់ដំបងព្រោះក្រុមការងារយើងត្រូវទៅបាត់ដំបងចាកញ្ញាក៏ត្រូវទៅបាត់ដំបងដែរអីចាដល់ខែនេះហើយក៏ចាំទៅបាត់ដំបងហ៎ព្រោះបាត់ដំបងថ្ងៃចុងក្រោយអញ្ចឹងឯបានប្រហែលជាគាត់ខ្ជិលយកទៅវិញក៏លោកកាន់បាទបងប្អូនអាចជួបជាមួយនឹងកញ្ញាអសុគុណកញ្ញានៅទីរួមខេត្តបាត់ដំបងចាំមានអ្នកបាត់ដំបងទេមានអត់អ្នកណាគេហ្វេនរបស់កញ្ញាទៅដល់បាត់ដំបងចាមានអ្នកសន្និដ្ឋានទៅបាត់ដំបងអត់មានអ្នកថាមានអ្នករងចាំនៅទីនោះមានអ្នករងកញ្ញាសុគន្ធាកុំភ័យទៅដល់បាត់ដំបងមានហ្វេននៅបាត់ដំបងទៀតចាអត់អស់គុណអត់កន្លែងគេងអត់បាយញ៉ាំទៅតែតាមកញ្ញាទៅដឹងបានបាទខ្ញុំសុំតាមទៅទុយដែរហ្វេនគេច្រើនណាស់អរគុណច្រើនហើយសម្រាប់មីងខ្ញុំអរគុណនៃការអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះអរគុណនៃការគាំទ្រទាំងជាមួយនឹងកម្មវិធីរបស់តាំងពីពណ៌របស់យើងនៅក្នុងប្រហែលថ្ងៃនេះហើយជាពិសេសនឹងមានបន្តទៅទៀតនៅខេត្តពោធិ៍សាត់ក៏ដូចជាខេត្តបាត់ដំបងហើយសង្ឃឹមថានឹងជួបគ្នានៅខេត្តបាត់ដំបងប៉ុន្តែឥឡូវនេះខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែតិចទៀតជួបគ្នាម្ដង